ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះ admin មកចង់ប្រាប់ដំណើរអាក្រក់មួយដែល website ឥឡូវគឺវាមាន load អស្អីគ្នាគឺ admin ចូលមើលរឿងអត់កែទេហើយរឿងក៏អត់អាចថតមកបានដែរអត់ដឹងធ្វើម៉េចទេឥឡូវគឺបាក់ខ្លាំងមែនតើបាក់ចិត្តណាស់បើវានៅតែបន្តអញ្ចឹងគឺអត់មានរឿងផុសជូនគ្នាយ៉ាងទេមកទៅនេះវា load តាណែនាំមិត្តភ័ក្តិរបស់អ្នកទទួលបានអី8.88ដុល្លារហ្នឹង load តាហ្នឹងទេអត់មានចោតកែទេដល់ពេលចុចទៅវា load អានេះវា load ចូលក្នុងល្បែងអនឡាញវាហ្មងអត់ដឹងមិនទេរដងដែរអញ្ចឹងតែឥឡូវដឹងមិនវាពុលឆ្នាំវាមិនដឹងប្រហែលជាអាប៉ែនឹងដាច់លុយឯងមកទៅ admin រក website ផ្សេងគឺរត់ឃើញទេមានតែ website ហ្នឹងមួយទេតែមួយទៀតបើគ្នាយើងដឹងថា website ណាមានគឺជួយប្រាប់ admin ផងពិបាកខ្លាំងមែនតើគ្នាយើងអើយចប់ហើយអត់មានរឿងផុសចូលគ្នាយើងទេប្រឹក្សាថាថើនេះឲ្យឥឡូវចូលអត់កែទេគឺចូលមកវាលោតាហ្នឹងទៅហើយដល់ពេលចុចទៅចុច close វាទៅវាចុចម៉ែចេញមកមួយផ្ទាំងបណ្ដោយចូលចុចកន្លែងណាក៏ត្រូវតែចូលទៅក្នុង website របស់វាដែរអាល្បែងអនឡាញឈួតឈួតហ្នឹងឡើយអត់មានបាក់ចិត្តខ្លាំងហ្នឹងគ្នាយើងអើយអត់មានរឿងផុសជូនគ្នាយើងទេគឺបាក់ខំត្រៀមចិត្តត្រៀមកាយត្រៀមខ្លួនអត់បានងូតទឹកទេគឺមកថាចាំទៅរឿងហើយចាំទៅងូតទឹកនេះហើយឥឡូវវាអញ្ចឹងទៀតមានអារម្មណ៍ថាវាធ្វើស៊ីទាំងអស់ហ្មងទាំង YouTube ទាំង website ទាំងអីទាំងអស់វាធ្វើស៊ីហ្មងបើ CapCut វិញរត់ទៅវៃតនេះទៀតហើយអឺសាំគ្រប់រឿងហ្នឹងហើយគ្នាយ៉ាងអត់មានចង់មកប្រាប់ដំណឹងតែប៉ុណ្្នឹងទេគឺថាស្អែកអត់មានរឿងផុសចូលគ្នាយ៉ាងទេអធិស្ឋានផងដោយសារតែ website គឺវាអត់ឲ្យចូលមើលរឿងទេវាមានតែពាណិជ្ជកម្មអាពាណិជ្ជកម្មអា sponsor ស្អី855ស្អីគេនោះOK បងប្អូនវីដេអូយើងមានតែប៉ុណ្្នឹងទេហើយបងប្អូនមើលទៅគឺដូចតែបងប្រហែលឃើញហ្នឹងនេះគឺវាអត់ចោតកើតទេហ្នឹងហើយជួបគ្នានៅពេលក្រោយហើយបញ្ជាក់ម្ដងហើយម្ដងទេគឺថ្ងៃស្អែកបានចេញរឿងទេដោយសារតែ website វាធ្វើស៊ីហ្នឹងហើយបងប្អូនជួបគ្នានៅវីដេអូក្រោយពេលក្រោយទាំងអស់គ្នាតែមិនដឹងតែពេលណាទេគឺចាំមើលពេលដោះស្រាយបញ្ហាហើយ bye bye បងប្អូនទាំងអស់គ្នា។